តើដំណើរប្រព្រឹត្តអំពើគុណធម៌មានអ្វីខ្លះទៅជាឧទាហរណ៍ការមានទឹកចិត្តជួយឈឺឆ្អាលសុខទុក្ខគ្នាជួយហុចដៃហុចគំនិតយឹតយោងគ្នាពេលមានគ្រោះអាសន្នឬមានការខ្វះខាតជាដើមការមិនឈរមើលបំណាំគ្នាចាប់កំហុសគ្នាទៅវិញទៅមកការនិយាយស្ដីលើកកម្លាំងចិត្តការជួយដាស់តឿនបង្រៀនរំលឹកណែនាំការលើកដៃប្រាប់នៅប្រភពល្អៗសម្រាប់ពលរដ្ឋនៅក្នុងសង្គមគ្រួសារខ្លួនឬសង្គមជាតិឲ្យចេះជួយខ្លួនឯងឲ្យរៀនស្វែងរកផ្លូវប្រសើរនៅក្នុងជីវិតការមានសេចក្តីសន្តោសមេត្តានិងមានសប្បុរសធម៌ដល់ពិការជនដែលមានជំងឺសតិឬចាស់ជរាឬមនុស្សដែលមិនអាចជួយខ្លួនឯងបានការផ្ដល់វិជ្ជាការថែទាំអប់រំការរក្សាមនុស្សឲ្យវាចាកពីការប្រព្រឹត្តអំពើអាក្រក់ជាដើម